អាយ៉ាអោបចកៃឲ្យជាប់ហ៎ទឹកស្អីគេទៅឯងយ៉ាឃើញត្រីក្បីចឹងបានហៀទឹកបាត់ខ្លាក្តៅយាយតើគេទៅមានបើឯណាអត់បើបិញហៀទឹកបាត់អាគេបាញ់យកហូបខ្ចោកមិនហៀដូចខ្ចោកប្រយ័ត្នប្រាប់ឲ្យហើយបាទអូបាជីចាកជីចាកឯងស្អប់យកក្បែរហាយ៉ាប់បាយប្រពន្ធកូនពៅយ៉ាប់តបោកើតទៀតណាៗឈប់យកអូយប្រពន្ធកូនពៅបងឯងជូនខ្ញុំទៅផ្សារហឹមឯងឲ្យខ្ញុំពាក់ចាកឯងទៅផ្សារឲ្យពាក់ចឹកឯងកុំឲ្យមើលស្រីស្អាតវិញទៅដេអីក៏វិញទៅដេយ៉ាងនេះស្អាតហើយបាច់ហូមើលស្រីស្អាតទៀតខ្ញុំមើលផ្លូវកែលោរោរយគេបើកកបុកមកអីទៅមានលុយដាសគេម៉េចសបាតខ្ញុំមិនដឹងរឹកឯងអបាយទៀតស្អប់មុខមិនចង់ឃើញអើយអាចហើយអបាយទៀតហើយជីយ៉ាក់ជីបតិឲ្យចោលប្រយ័ត្នហាណូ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 អាយកាយនឹងយើងធ្វើប្រហូបអីឯងអត់លឺខ្ញុំសួរទេឯងហាអាអូយដាបដឺអូដាដល់ជាប់បដោយអបាយអីអបាយអីហាជាប់បដោយបាក់មិញឡើងកោមបើឯងចាំខ្ញុំដបទៅពេទ្យអើយអត់ដល់គេចូលពេទ្យបាយបោកឯងបែកទៀតទៅបែកដឹងបើទៅហែកចោលដបោកថាអូបាក់ពេកពត់តែផត់ទុកអាយ៉ាបោទៅផ្សារហឹមបែកស្អីទៀតអូខ្ញុំមើលផ្លូវបាច់ឃើញបែកចឹងកុំឲ្យមើលស្អីក្មេងជីហើយចាំយកប្រាប់ផ្លូវហឹមនៅប្រមាណអ្នកទៀតឯអាយ៉ាអើយឆ្វេងឯឆ្វេងឆ្វេងឈប់ឈប់ឯឈប់ឈប់ថាបើទៅទៅមុខណាអូអាយ៉ាអាយ៉ាវីដេអូនេះឧបត្ថម្ភដោយម៉ាស៊ីនកោសខ្យល់ទំនើបងាយស្រួលប្រើកោសឆាប់ក្រហមមិនក្រហាយស្បែកកោសហើយស្រួលខ្លួនតម្លៃសមរម្យសូមចំណាំមុខអ្នកលក់បើចង់កម្មងម៉ាស៊ីនកោសខ្យល់សូមខលមកលេខទូរស័ព្ទនេះ